បាទសួស្តីថ្ងៃនេះខ្ញុំចងក្រងវីដេអូមួយយកមករៀនតាក់ទងទៅនឹងការកណនារកភ្លឹកបាទបំប្រែមរូបភ្លឹកមានតិចឆ្លងកាត់ផ្ទៃមួយបាទអញ្ចឹងនេះគឺជារូបមន្តដែលយើងប្រើដើម្បីកណនារកបំប្រែមរូបភ្លឹកឆ្លងកាត់ផ្ទៃមួយបាទអញ្ចឹងដែលតាហ្វីគឺស្មើហ្វីដឺដល់ហ្វីអងអញ្ចឹងដែលហ្វីដឺដែលហ្វីដឺរបស់យើងគឺយើងតើឲ្យភ្លឹកមានតិចស្រាច់ បាទហើយហ្វីអងយើងតើឲ្យភ្លឹកមានតិចដើមយើងដឹងហើយថាភ្លឹកមានតិចគឺវាស្មើជាមួយនឹងបេអាកោសទេតាបាទកោសទេតាអញ្ចឹងក្នុងករណីនេះយើងមានអថិបៃគឺបេអាកោសទេតាតាណាដែលធ្វើឲ្យហ្វីប្រែប្រួលអញ្ចឹងបើសិនជាមានអថិមួយណាប្រែប្រួលនោះ កើតមានបំរែបំរួលផ្លឹកឆ្លងកាត់ទៅមួយបាទអញ្ចឹងជាដំបូងខ្ញុំឲ្យបេថេហើយអាថេអតតាថេហើយខ្ញុំឲ្យអាប្រែប្រួលនោះយើងទៅសេបានទម្រង់នៃបំរែបំរួលផ្លឹកគឺស្មើជាមួយនឹងបេកោសតាអាដឺដល់អាអងពីព្រោះហើយនេះគឺអាយើងប្រែប្រួលអញ្ចឹងអាដឺជាផ្ទៃស្រាច់អាអងគឺជាផ្ទៃដើមបាទ បាទខ្ញុំឲ្យបេថេអាបេប្រែប្រួលហើយតេតាថេម្ដងហើយអាក៏ថេទៀតអញ្ចឹងនោះខ្ញុំអាចទៅសេបានតេតាហ្វីរបស់យើងស្មើអាកោសតាបេដឺដល់បេអបាទអញ្ចឹងក្នុងករណីនេះបំរែមរូបភ្លឹកមានតិចឆ្លងកាត់ផ្ទៃមួយគឺវាប្រែប្រួលដោយសារមានបំរែមរូបដែនមានតិចបាទអញ្ចឹងបើសិនជាខ្ញុំឲ្យបេថេអាថេហើយតេតាប្រែប្រួលវិញ នោះខ្ញុំទៅសេបានបំរែមរូបភ្លឹកអាស្រ័យទៅលើបំរែមរូបមុំគឺបេអាកោសតេតាដឺដកកោសតេតាអបាទអញ្ចឹងរូបមុននេះអនុវត្តបានក្នុងករណីដែលយើងរកបំរែមរូបភ្លឹកឆ្លងកាត់ផ្ទៃមួយដោយយើងធ្វើបំរែមរូបមុំតេតាដែលបង្កើតរវាងបេជាមួយនឹងវីតាអាបាទហើយក្នុងវីដេអូនេះដែរក៏ខ្ញុំ ចង់បង្ហាញពីវិធីកំណត់រកភ្លុចមញ្ញតិចបាទនៃសូលិនអ៊ីតបាទអញ្ចឹងភ្លុចមញ្ញតិចឆ្លងកាត់ផ្ទៃមកកាត់សូលិនអ៊ីតមួយគឺរួមមានវាភ្លុចស្មើ n/a អញ្ចឹងភ្លុចនេះគឺជាភ្លុចមញ្ញតិចសរុបឆ្លងកាត់ស្ពីវងចំនួន n បាទស្ពីវងចំនួន n អញ្ចឹងយើងមានសូលិនអ៊ីតមួយដាក់នៅក្នុងដែនមញ្ញតិចមួយបាទពេលនោះ ចំនួនខ្សែដែនឆ្លងកាត់ផ្ទៃមកកាត់នៃសូលិនអ៊ីតបង្កើតបានជាភ្លុចមញ្ញតិចបាទព្រោះភ្លុចមញ្ញតិចគឺជាចំនួនខ្សែដែនមញ្ញតិចឆ្លងកាត់ផ្ទៃមួយអញ្ចឹងកាត់មាននៅភ្លុចមញ្ញតិចបាទឆ្លងកាត់ផ្ទៃនៃសូលិនអ៊ីតបាទអញ្ចឹងតើអ្វីទៅជាអិនអិនគឺជាចំនួនស្ពីហើយបេគឺជាដែនមញ្ញតិចឆ្លងកាត់ ទៅសូលិនអ៊ីតហើយអាគឺជាផ្ទៃមកកាត់សូលិនអ៊ីតហើយផ្លុចហ្វីគឺជាផ្លុចម៉ាញេទិកបាទហ្វីគឺជាផ្លុចម៉ាញេទិកបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញពីគឺទី1ផ្លុចម៉ាញេទិកនៃសូលិនអ៊ីតបាទដែលយើងអាចកំណត់បានតាមរង្វាន់ផ្លុចស្មើនឹង nba បាទnba ដែលn គឺជាចំនួនស្ពីបេគឺជា ដែនមិតិចហើយអាវាជាផ្ទៃមកកាត់នៃសូលិនអ៊ីតទី2គឺខ្ញុំចង់បង្ហាញតកតងទៅនឹងបំរែមរូបភ្លុចមិតិចដែលកើតដោយសារតែយើងធ្វើបំរែមរូបបេបំរែមរូបអានិងបំរែមរូបមុំតាបាទអញ្ចឹងនៅក្នុងវីដេអូនេះអត់មានលំហាត់ទេគឺមានតែការបកស្រាយតកតងទៅនឹងរូបមន្តបាទលំហាត់នឹងចាំពេលក្រោយទៀតបាទ អញ្ចឹងខ្ញុំសូមអរគុណដែរដែលបានទស្សនានៅវីដេអូនេះហើយក៏សូមទោសនៅកម្រលរាល់កំហុសឆ្គងដែលកើតមានចេញពីការអធិប្បាយរបស់ខ្ញុំបាទសូមអរគុណបាទ